ន្លងក្រោយមកព្រះម៉ារីក៏មានទេពតដល់អំណាចព្រះវិញ្ញាណបរិសុទ្ធរីឯលោកយូសែនជាគូដំណឹងនឹងព្រះលោកជាមនុស្សសុចរិតលោកមិនចង់បោររឿងនេះអូខេណាស់ទេបានជាលោកក៏លែងនិយាយដល់សម្រាប់វិញកាលដែលលោកកំពុងតែគិតពីការនោះហើយលោកក៏អស់កម្លាំងផងគគេយល់ទៅសម្រាប់តែមានទេវតានៃព្រះអង្គម្ចាស់ដែលបងបញ្ចុះសពប្រាក់ក៏ថាI'm going to go to the next one.